បាទសួស្តីបងបងដែលនិយមវិស័យកីឡាបបកត្រីថ្ងៃនេះដែរយើងមានដុំពីរម៉ូតយកមកបង្ហាញជូនបងបងសម្រាប់ប្រភេទដុំដែលខ្ញុំលើកបង្ហាញមុនគេហ្នឹងជា model SS 200សម្រាប់ដុំនេះដែរអាចលេងគីឡូធ្ងន់ក៏បានគីឡូស្រាលក៏បានសម្រាប់ដុំមានរង្វិលជុំ7.3.1ហើយនឹងកម្លាំងទប់8គីឡូបដាង8គ្រាប់បូក1សម្រាប់ដុំនេះដែររូបរាងរបស់វាស្អាតហាប់ណែនហើយសម្រាប់ដុំគឺត្រីទាញឬសលេងសម្រាប់បងបងដែលចង់យកទៅវាយគីឡូធ្ងន់អីអាចលេងបានមួយអែមហើយសម្រាប់ដុំក៏យើងមានដៃឆ្វេងហើយក៏មានដៃស្ដាំដែរសម្រាប់ដុំតាក់តងមួយ model ទៀតជាប្រភេទដុំDC សម្រាប់ដុំ DC នេះដែរមានរង្វិលជុំ7.2.1បដាង9គ្រាប់បូក1ហើយកម្លាំងទប់របស់វាក៏ទប់បាន8គីឡូដែរសម្រាប់ដុំ DC នេះគប់លឺសលេងហើយពេលដែលត្រីទាញក៏លឺសលេងដែរសម្រាប់ដុំក៏យើងមានដៃស្ដាំហើយក៏មានដៃឆ្វេងដូចគ្នាតាក់ទងជាមួយដុំ DC នេះដែរមកជើងនេះតម្លៃវាសមរម្យមែនទែនតម្លៃត្រឹមតែ20ដុល្លារតិចតួចទេបើសិនជាមានបងបងឬក៏បងប្អូនត្រូវការអាចតាក់ទងមកខ្ញុំបានអរគុណច្រើន។